بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء المرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد. بمبون بمو إسلام جدي قرب ربعان، السلام عليكم ورحمة الله وبركاته. إن شاء الله نحن ميرين وهي تخيل هناك مقال ميرين تي الباب الحادي والعشرون كي باب تي مبهي موي تي مبهي موي នៅក្នុងគិតតាមតោហេតរបស់យើងដែលយើងបានរៀនកន្លងមកដូច្នេះនៅក្នុងបែបនេះគឺសេះបានដាក់ចំណងជើងគឺបាបូម៉ាជាអានណលហូលូហ្វីកុបូរស صال ីហ៊ីនយុសៃរូហាអូសានានទូបាត់មីនឌូនីឡាយ៉ាជើងបែបនេះគឺសេះគឺចង់លើកឡើងអំពីផោះតាងដែលបាននាំមកតកតងទៅនឹងបញ្ហាដែលអលគូលូដែលយើងបានរៀនកន្លងមកពាក្យថាគូលូមានន័យថាស្រឡាញ់ជ្រុលឬក៏គោរពជ្រុលទៅចំពោះទៅលើគូបូរអ្នកដែល صالح អ្នកដែល صالح យ៉ាអញ្ចឹងនៅពេលដែលប្រកាគូលូទៅលើគូបូរអ្នកដែល صالح នោះវាគឺជាមូលហេតុមួយដែលនាំឲ្យធ្វើឲ្យគូបូរនោះក្លាយទៅជាកន្លែងដែលទីបូជាមួយមែនទៅជាកន្លែងដែលគេគោរពផ្សេងអំពីអល់ឡោះស៊ុបហានាហូវតាឡាណាអូសានានទូបាត់មិនដូនីឡាអញ្ចឹងនេះគឺជាការព្រមានរបស់នបីយើងសល្លោះអាយសាឡាមនៅក្នុងហាឌីសជាច្រើនដែលបាននាំមកអំពីដាលលដាលលផតាងបញ្ជាក់អំពីថាអល់ឡោះស៊ុបហានាហូវតាឡាបានដាក់លក្ខណៈទៅចំពោះអ្នកដែលទៅសម្បះយ៉ាងនៅយកគូបូតធ្វើជាកន្លែងអ៊ីបាដាដូចយើងបានដឹងអំពីហាឌីសកន្លងមកហើយអល់ឡោះដាក់ហើយយុពីដែលអល់ឡោះដាក់លក្ខណៈទៅលើអ្នកណាមួយឬក៏ក្រុមណាមួយមានន័យថាក្រុមនោះបានធ្វើនៅទូសាធំហើយណាមីនលកាបាអ៊ីរយ៉ាអញ្ចឹងយើងត្រឡប់មកបាបឬក៏ចម្ពុះមេរៀនរបស់យើងថ្ងៃនេះវិញគឺឈីសគាត់នឹងបញ្ជាក់នៅហាឌីសដែលរ៉ាស៊ូលឡោះសល្លោះអាលសាឡាំបានព្រមានទៅលើបញ្ហានេះចិលសុំបញ្ជាក់ផងដែរថាយើងដឹងហើយរ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីវ៉ាសាឡាំគឺបានព្រមានចំពោះអ៊ុម៉ាត់ណាម្ដងហើយម្ដងទៀតណានៅក្នុងបណ្ដាហាឌីសជាច្រើនដើម្បីឲ្យអ៊ុម៉ាត់មានការប្រុងប្រយ័ត្ននិងជៀសវាងអំពីការស្រឡាញ់ជ្រុលឬក៏គោរពជ្រុលទៅចំពោះគូបូតអ្នកដែលសល្ហេឬក៏បុគ្គលដែលសល្ហេនោះជាពិសេសនៅពេលដែលបុគ្គលដែលសល្ហេគាត់បានវ៉ាហ្វាត់ឬក៏ស្លាប់ទៅអញ្ចឹងយើងដឹងហើយថាការស្រឡាញ់ទៅចំពោះអ្នកដែលសល្ហេនេះគឺល្អសាសនាអ៊ីស្លាមគឺយើងឲ្យស្រឡាញ់គោរពនឹងយ៉ាងនេះស្ដាប់តាមអ្នកដែលសល្ហេណាយើងស្រឡាញ់ចឹងវាជារឿងធម្មតាទៅហើយហើយវាជាប្រការល្អណាការដែលយើងស្រឡាញ់ទៅចំពោះអ្នកដែលសល្ហេអ្នកដែលគាត់ធ្វើអ៊ីបាដាចំពោះអល់ឡោះស៊ុបហានាហូវតាឡាអ្នកដែលមានចំណេះដឹងអ្នកដែលធ្វើល្អយ៉ាក៏ប៉ុន្តែបើសិនជាយើងធ្វើឲ្យជ្រុលពីអ្វីដែលហុកុំឆរៈបានអនុញ្ញាតឲ្យវាធ្លាក់ទៅក្នុងប្រការដែរដែលខុសឆ្គងទៅវិញដូចថាឲ្យបានរ៉ាស៊ូលឡោះសល្លឡោះសាឡាមបានហាមអញ្ចឹងឧទាហរណ៍ថាបុរសហ្នឹងគាត់នៅរស់គឺជាអ្នកដែលធ្វើអាម៉ាល់សាលេះអ្នកអាលឹមអ្នកដែលធ្វើអំពើល្អសាងអំពើល្អហើយមនុស្សស្រឡាញ់រាប់អានគាត់នៅថាគោរពគាត់ខ្លាំងណាហើយនៅពេលដែលគាត់ស្លាប់ទៅជាងការគិតរបស់អាវ៉ាមុនណាស់សាធារណជនទូទៅអាវ៉ាមនុស្សទូទៅគាត់ថាទេអ្នកដែលសាលេះនេះនៅពេលដែលគាត់ស្លាប់ទៅគឺយើងមិនអាចដាក់គបូតគាត់លក្ខណៈធម្មតាបានទេយើងត្រូវមានលក្ខណៈពិសេសតុបតែងលម្អសាងសង់នៅលើគូពួរគាត់ណាអាហ្នឹងអញ្ចឹងដោយសារនេះជាការគិតឃើញរបស់គាត់ណាអញ្ចឹងយើងដឹងហើយនៅពេលដែលការតុបតែងសាងសង់នៅលើគូពួររបស់គាត់ឲ្យមានការខុសប្លែកពីគូពួរដទៃដូចយើងបានរៀនកន្លងមកហ្នឹងគឺចំណុចនេះហើយវាចូលដល់ចំណុចដែលរ៉ាស៊ូលឡោះសល្លោះអាលៃសាឡាមហ្នឹងព្រមានណាលអនតុលឡោះអាលៃយាហូវនសារ៉ាអ៊ីតខូឌូគូពួរអាប៊ីយ៉ាអ៊ីម៉ាសាជីដណាទាំងអស់ហ្នឹងទៅអូឡៃកាឈរ៉ារុខលកៃអ៊ីនដឡោះអ្នកដែលមក្លូកដែលអក្រក់បំផុតហ្នឹងគឺអ្នកដែលយកគូបូតធ្វើជាកន្លែងដែលធ្វើជាកន្លែងមស្ជីតណាអញ្ចឹងយើងនឹងរៀននៅហាឌីសនឹងបន្ថែមទៀតដោយសារឈីររ៉ហីមអឡោះគាត់បានលើកយកនៅហាឌីសហ្នឹងដើម្បីបញ្ជាក់បន្ថែម
từ lơ nâng hay đối xa bạn gọi bạn đạp bớp ní the light nha ông pi rừng gù lưu đó từ lơ gù bút nè đó xa lê nâng nha hay nha đối xa vì miên ca cát lãng chì rư rư pi xa mai môn chân đăng hạ ông pi xa mai nà bì nô hà lì xa lạm bần tọa mọ xa mai kào nà tiết đối xa ta miên ca sang sang lùm o nô lơ gù bút nè tức ở đây đầy nôm ai mà nó thật lệ tục nông bà ca sử dịch tự chung mùi nông Allah sụp bản tà lạ tục cả tục xóm tục án nó tí nó tục rụp bưng nó tí gà lại nó tục xin bác giang nó tí gà lại nó đầy phụ ai thật lệ tục nông bà ca là sử dịch nha chắc tự ở đây vì miền cái hạt bạc bì sao hay vì bản cát lạ nó không bà vật tà xa mọ hơi នៅក្នុងអំបូររបស់នប៊ីនោះអាលីសាឡាមក៏ដូចជាបន្ទាប់មកយើងឃើញរហូតមកដល់សម័យបច្ចុប្បន្នហ្នឹងគឺនៅមានការសាងសង់លំអនៅលើកុបូតឬក៏ដាក់កុបូតនៅក្នុងមស្ជីដអាយនោមដែលនាំឲ្យមនុស្សលោកទៅធ្វើអ្វីដែលទេវតាដែលនាំឲ្យខុសពីហុគមដែលអល់ឡោះស៊ុបហានាហូវតាឡាប្រាមកអញ្ចឹងលនសុំមក مرلو حديث صباح رسول الله صلى الله عليه وسلم دا مالك في الموطأ أن رسول الله صلى الله عليه وسلم قال اللهم لا تجعل قبري وثنا يعبد اشتد غضب الله على قوم اتخذوا قبور أنبيائهم مساجد يا جن رواية أبي إمام مالك بن أنس إمام دار الهجرة أي قرأت كتير إمام មើលរូបក្នុងចំណោមម៉ាស្ហាប់ទាំង4យ៉ាដែលពួកគាត់មានការអ៊ីជទីហាតជាអ្នកអាឡឹមនឹងខិតខំប្រឹងប្រែងនៅស្វែងយល់អំពីពាក្យសម្ដីរ៉ាស៊ូលឡោះសល្លោះអាឡែមដើម្បីយកមកឲ្យយើងនរអគ្នាអនុវត្តតាមអ៊ីម៉ាមទាំង4នឹងដឹងហើយអប៊ូហានីហ្វាម៉ាលិកស៊ាហ្វាអ៊ីនិងអ៊ីម៉ាមអាហ្មាត់យ៉ាពួកគាត់គឺជាអ៊ីម៉ាមដែល ធំនៅលេខធ្លោរបស់អាលីសុណនាទីវលជាម៉ាអះរបស់យើងដែលយើងតអគ្នាត្រូវតែទទួលស្គាល់យ៉ាអញ្ចឹងយើងមើលគាត់បានរីវ៉ាយ៉ាត់ថាពិតប្រាកដណាស់រ៉ាស៊ូលឡោះសល្លោះអាឡៃហ៊ីវសល្លាមបានមានប្រសាសន៍ថាឃើញទេអល់ឡោះម៉ាឡាតាជអាល់កបរីវ៉ាសានយុបាត់នប៊ីបានសុំដុអាអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាសុំអល់ឡោះស៊ុបហានាតាកុំឲ្យកុបូររបស់គាត់ណាខ្លាយទៅជាកន្លែងទីសក្ការៈ ដែលគេគោរពផ្សេងអំពីអល់ឡោះស៊ុបហានាវតាឡាជាទីកន្លែងដែលគេសរសើរជ្រុលឬក៏គោរពជ្រុលអសោះដែលសារនប៊ីបានចេតនាអ៊ីស្តាដ្ដាហ្គាដាបុលឡោះអល់ឡោះស៊ុបហានាវតាឡាខឹងយ៉ាងខ្លាំងជាទីបំផុតមែនទេអល់ឡោះតាឡាខឹងខ្លាំងខ្លាជាទីបំផុតទៅចំពោះនរណាទៅចំពោះ កោម ដែលបានយកកុបូរមស្ជីដរបស់កុបូររបស់បណ្ដានបាននៅពីពួកគេពីមុនធ្វើជាកន្លែងមស្ជីដសាងសង់មស្ជីដនៅលើកុបូរហើយសម្បះយ៉ាងទីនោះឧទាហរណ៍អញ្ចឹងនប៊ីសល្លោះអាលីវ៉ាសាឡាមបានបញ្ជាក់ថាអល់ឡោះស៊ុបហានាវតាឡាអ៊ីស្តាដ្ដាហ្គាដាបុលឡោះអល់ឡោះតាឡាខឹងកាន់តែខ្លាំងណាទៅលើបញ្ហាទាំងអស់ អញ្ចឹងនៅក្នុងហាទេនេះគឺអ៊ីស្បាតស៊ីហ្វាត់ហ្គាដាបទទួលស្គាល់យើងអាហ៍ឌីសសុនណាទីវលជាម៉ាក់ក៏ទទួលស្គាល់ស៊ីហ្វាត់ខឹងរបស់អល់ឡោះស៊ុបហានាវតាឡាមែនទេអល់ឡោះតាឡាមានស៊ីហ្វាត់ខឹងណាហើយខឹងនោះទៀតក៏មានកម្រិតនៃការខឹងណាអញ្ចឹងអល់ឡោះតាឡាខឹងខ្លាំងពេលណាទៅលើអាឡាហាស់បិលអាល់ម៉ាស៊ីយ៉ាទៅលើកម្រិតនៃម៉ាស៊ីយ៉ាបាបកម្មឬក៏កំហុសដែល ដែលខ្ញុំមិនបោះទ្រង់បានទៅព្រឹត្តអញ្ចឹងមានន័យថាការខឹងរបស់អល់ឡោះស៊ុបហានាវតាឡាគឺទៅតាមទូសាដែលមកឃ្លោកបានអនុវត្តអញ្ចឹងក្នុងចំណោមទូសាធំដែលអល់ឡោះតាឡាខឹងខ្លាំងគឺយើងដឹងហើយការយកកុបូរសាងសង់កុបូរសាងសង់មស្ជីដនៅលើកុបូរយកទៅយកកុបូរជាកន្លែងដែលជាទី bố chia chỉ tí cổ rụp nở dạ chẳng hãy bán
رسول الله صلى الله عليه وسلم بان برمين هاي برمين تيت هاي برمين ني نو دوج بان حديث بي مون مو كي تا برمين نو نتي چون كراوي مين ني تا نو جيوت چون كراوي របស់ رسول الله صلى الله عليه وسلم ដែលគាត់ជិតស្លាប់យ៉ាងចាំមានបញ្ហានេះវាគឺជាបញ្ហាដែលសំខាន់ដូច្នេះហើយបាន رسول الله صلى الله عليه وسلم برمين ហើយ برمين ទៀតនៅក្នុងជីវិតចុងក្រោយរបស់គាត់ដើម្បីឲ្យមាត់ប្រុងប្រយ័ត្នអំពីប្រការទាំងអស់ហ្នឹងហើយប្រការទាំងអស់ហ្នឹងវាបានកើតឡើងរួចទៅហើយណាដូចថាវាបានកើតឡើងរួចទៅហើយមូលហេតុដែលនាំឲ្យកូនចៅអាដាមកើតចេញពីអង្គមើលរបស់ពួកគេទៅត្រឹមត្រូវកើតធ្លាតឆ្ងាយអំពីគួរជំនឿទៅត្រឹមត្រូវអាគីដាតៅហេតទៅត្រឹមត្រូវដែលបរិសុទ្ធនោះគឺដោយសារតែការស្រឡាញ់ជ្រុលសរសើរជ្រុលគោរពជ្រុលទៅលើអ្នកដែលសល់ហ្នឹងមិនថាសល់ហ្នឹងឬក៏បណ្ដានាពីក៏ដោយអញ្ចឹងមានថាការស្រឡាញ់ការគោរពគឺត្រឹមត្រូវហើយល្អហើយក៏ប៉ុន្តែឲ្យទន្ទឹមនឹងហុកកំច្រកដែលបាន5មកកុំឲ្យហួសកុំឲ្យហួសខ្នាតកុំឲ្យហូលូដែលហៅថា زيادة عن الحد المشروع លើសពីព្រំដែនដែលលោកគំច្រាក់បានកំណត់មកអស់សោះមិនថាសរសើរមិនថាស្រឡាញ់ក៏ដោយគឺយើងដឹងហើយអំពីទៅអស់ហ្នឹងអញ្ចឹងឈីបានបញ្ជាក់ហើយគាត់យកលើកយកហាទីនេះមកដើម្បីបញ្ជាក់ទៅលើថាអ្វីដែលរសូលឡោះដល់ប្រមានមកគឺអញ្ចឹងយ៉ាចេណាប៊ីសឡឡោះវ៉ាសឡាំសុំដុអាពីអល់ឡោះស៊ុបហានវ៉ាតាឡាអល់ឡោះម៉ាឡាតាជអលកបរីវ៉ាសនានយូបាត់ហាដាឌូអាអ៊ុនមីនរសូលសឡឡោះអ៊ុនសឡាំربه ان يصون قبره من الغلو به كما حصل لقبور انبياء السابقين من اليهود والنصارى حيث غلوا في قبور انبيائهم យ៉ាងនេះដែរហើយនេះគឺជាការសុំដូអារបស់នប៊ីសឡឡោះសាឡាមទៅចំពោះអល់ឡោះស៊ុបតាឡាដើម្បីឲ្យការពារកុបូររបស់គាត់អំពីការធ្វើអ្វីដែលហួសពីព្រំដែនធ្វើឲ្យហួសពីទីព្រំដែនដោយដែលពួកយេហូឌីនិងនាសរនីបានធ្វើកន្លងមកទៅលើបណ្ដាកុបូររបស់នប៊ីពួកគេយ៉ាអញ្ចឹងឈីខអ៊ីមរ៉ាកៃមរ៉ហីមឡោះគាត់បានលើកយកនៅក៏ដូចជាអ៊ូឡាម៉ាបាន nas ទៅលើ hadith នេះថា Allah Subhanahu wa Ta'ala បានទទួលយកក្នុងការសុំ doa របស់ Nabi យើង Sallallahu Alaihi Wasallam យ៉ាដូច្នេះហើយបានជាកុបូររបស់ Nabi យើង Sallallahu Alaihi Wasallam ដែលមាននៅលើទឹកដី Madinah ដែលនៅក្នុង Masjid របស់ Nabi Sallallahu Alaihi Wasallam ថ្ងៃនេះគឺមានត្រូវបានគេពាត់ជញ្ជាំងបាំងជញ្ជាំង3ជាន់ដែលមានរូបរៀងត្រីកោណណាមាន3ជ្រុងណាដែលมันអាចនរណាម្នាក់ទៅធ្វើអ្វីទៅសុំឬក៏ទៅទូអើទៅធ្វើអ្វីមួយឲកោះវាកុំនៅលើនៅឯកុបុណប៊ីសឡោះសឡាមបានដែរមានន័យថាតបអល់ឡោះសុបានតឡាបានការពារដូចទទួលយកនៅការសុំតារបស់នប៊ីសឡោះអាឡៃហ៊ីសឡាមអំពីបញ្ហានោះអញ្ចឹងយឺដឹងហើយនៅពេលដែលកុបុតក៏ដោយវត្ថុអ្វីក៏ដោយដើមឈើសាជរហាជរសូរ៉ារូបអីក៏ដោយនៅពេលដែលគេគោរពផ្សេងអំពីអល់ឡោះសុបហានតឡាគេឲ្យឈ្មោះថាវ៉ាសាន់នៅក្នុងភាសាអារ៉ាប់គេហៅថាវ៉ាសាន់អញ្ចឹងវត្ថុនោះវាคล้ายទៅជាវត្ថុដែលជាទីសក្ការៈឬក៏ដែលត្រូវគេគោរពផ្សេងអំពីអល់ឡោះសុបហានហូតឡាអញ្ចឹងហើយបានថាឈីររ៉ហីមឡោះគាត់បញ្ជាក់កន្លែងនេះដើម្បីកុំឲ្យយើងទាំងអស់គ្នាធ្វើប្រហែសយល់ហើយថារឿងវាជារឿងធម្មតាមិនមែនជារឿងធម្មតាទេអញ្ចឹងយើងមើលហាឌីសនេះគឺឈីររ៉ហីមឡោះគាត់បានលើកយកហាឌីសនេះមកដើម្បីបញ្ជាក់ទៅលើបញ្ហាហ្នឹងណាហើយបញ្ហាគឺជាបញ្ហាដែលគ្រោះថ្នាក់យ៉ាហើយដូចលិនបានលើកឡើងអំពីថាកុបូររបស់នប៊ីសឡឡោះអាឡៃសឡាំមិនមែនត្រូវបានគេដាក់នៅក្នុងម៉ាស្យិតឬក៏ម៉ាស្យិតត្រូវបានគេសាងសង់នៅលើកុបូរនប៊ីមិនមែនទេណាអញ្ចឹងជាអ្នកខ្លះយល់ច្រឡំអញ្ចឹងលិនបានបកស្រាយកាលពីមេរៀនរបស់យើងកាលពីលើកមុនហើយអំពីបញ្ហានេះថាម៉ាស្យិតកុបូររបស់រ៉ាសូលឡោះអាឡៃសឡាំត្រូវបានគេដាក់នៅក្នុងផ្ទះបន្ទប់របស់មីអៃសារ៉ាឌីអល់ឡោះអានហើយម៉ាអ៊ីសាក៏ស្នាក់នៅទីនោះរហូតមកហើយម៉ាស្យិតគ្រប់បានគេពង្រីកមួយចំនួនហើយក្រោយមកក៏មានការចូលមួយផ្នែកមួយជ្រុងហ្នឹងក៏ប៉ុន្តែគោលបំណងរបស់ហ្នឹងគឺមិនមែន
nabai sang sang rư ko ake korop tau chumpuh kubur Nabi lai ke dambai kapia kubur rubah Nabi yang sallallahu alaihi wasallam ampi manuh lok atut fer wai dai khaw kom Allah subhanahu wa taala nau ti kan lain kubur rubah Nabi yang sallallahu alaihi wasallam ya ceng mirir bajeng nasal cerantit di syahid dan som selah tabe nasan insyaallah yen nang bata أنه في أكراتين إن شاء الله. هذا وبالله التوفيق والهداية، والسلام عليكم ورحمة الله وبركاته.